មេហិតិបធោបាតិសង្ការេហេពន្ធាងធម្មងសង្ឃាងអភិបុជយាមិមេតាបេតាទេនង នវន្តានញ្ចមៃហញ្ចតិខរតាំងអតហយហេតាយសុខាយៈខ្ញុំព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃ ជាម្ចាស់ដោយគ្រឿង សក្ការៈទាំងឡាយមានទាននិងធូងជាដើមនេះដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសង្ឃដល់អ្នកដ៏មានកូនទាំងឡាយមានមេដា បិតាជាដើមផង ដល់ខ្ញុំព្រះករុណាផងអកាលជាអង្គវែងទៅហងនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតាំងសភគវៈតោអរហតោសម្មា សម្ពុទ្ធាសនមោតាំងសភគវៈតោអរហតោសម្មាសម្ពុទ្ធាសរិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ ព្រះដ៏មានព្រះភិអង្គ នោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាដឹងនៅញយធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គអនមានគ្រូ អាចារ្យណា ប្រដេចព្រះអង្គឡើយយោសន្និសណោវរៈពោធិមូលេមេរាំងសសេនងមហតាំងវិជ័យយោសម្ពោធិមេកេញ អនន្តញាណោ លោកន្តមោតាំងបនមាមិពន្ធាងព្រះសម្មាសម្ពុទ្ធអង្គឯណាត្រង់គង់ចម្រើននៅព្រះអនាបានសតិកម្មដ្ឋានលើរតនបល្ល័ង្ក ក្រមលំពោធិ ព្រឹងដ៏ប្រសើរបានផ្ចេញនៅមេរាធិរាជព្រមទាំងសេនាដ៏ច្រើនហើយត្រង់ត្រាតាំងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញា រតិបំផន់គ្មាន ព្រះអង្គប្រសើរជាងសាធវលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពយេចពុទ្ធិងអតីតាចយេចពន្ធាអនាគតាបច្ចុប្បន្នាចយេពន្ធា អហង្វន្ទាមិសាពតិ ព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធពៀនកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពុទ្ធ នំកាខាងមុន ក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាស់ជាព្រះពុទ្ធក្នុងភទ្រកាលនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះក្រុមកាលទាំងពួង ឥតិបិសោភគវាអរហង្គព្រះដ៏មានព្រះភាអង្គនោះត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាសង្សត្រូវ ពលគឺកិលេសព្រមទាំងវាសនា គឺកាយបយោគនិងវចីបយោគសម្មាសម្ពុទ្ធោត្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅញយធម៌ទាំងពួង ប្របីចំពោះ ព្រះអង្គអានមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវែងជាចរណសម្បណ្ណោត្រង់ព្រះនាមថាវែងជាចរណសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ ដោយវែងជាបី និងវែងជា8និងចរណដំ5សុគតោត្រង់ព្រះនាមថាសុគតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតមហានិព្វាន លោកវិទូត្រង់ព្រះនាមថា លោកវិទូព្រោះព្រះអង្គជ្រាមច្បាស់នៅត្រៃលោកអនុត្តរោត្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរកបុគ្គលណាមួយស្មើគ្មានបរិសធម្ម សារថេ ត្រង់ព្រះនាមថាបរិសធម្មសារថេព្រោះព្រះអង្គជាអ្នកតោមាននៅបរតដែលមានឧបនិស្ស័យគួរនឹងតួមានបានសត្ហា ទេវមនុស្សសានំត្រង់ព្រះនាមថា សន្តាទេវមនុស្សសានំព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោត្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គ ដឹងនៅ ចតុរារិយសញ្ញហើយញ៉ាំងអ្នកដតីឲ្យត្រាស់ដឹងផងភគវាត្រង់ព្រះនាមថាភគវាព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភព ញាចោលហើយ គឺថាព្រះអង្គមិនត្រឡំកើតទៀតឡើយ នត្តហិមេសរណងអញ្ញងវន្ធដតីជាទេបង្ទីរឡើងនៃខ្ញុំព្រះករុណាមិនមានឡើយពន្ធោមេ សរណងវរੰ មានតែព្រះពុទ្ធជាម្ចាស់ជាទេបង្ទីរឡើងដល់ប្រសើររបស់ខ្ញុំព្រះករុណាអេតេនសេចវេចេនហោតមេជយមង្គលៀង សូមសិរីសួស្តីជយមង្គល ចូលមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាសញ្ចនីអន្តមង្គេនវន្ទេហាងបាតបាំងសងវរតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងធូលី ព្រះបាននៃព្រះសម្មា សម្ព័ន្ធដ៏ប្រសើរខ្ពង់ខ្ពស់ដោយអវយវៈដ៏អណ្ដំ គឺត្បូងពន្ធេយោខឌិតតោសោតឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងភ្លាន់ ហើយក្នុងព្រះពុទ្ធជាម្ចាស់ពន្ធោខមតតាំងមមង សូមព្រះពុទ្ធជាម្ចាស់អន់នៅតនោះដល់ខ្ញុំព្រះករុណា។